ើការទទួលទានផ្លែក្រូចថ្លុងមានអត្ថប្រយោជន៍អ្វីខ្លះក្រូចថ្លុងគឺជាផ្លែឈើដែលស្ថិតនៅក្នុងអំបោក្រូចមានរសជាតិផ្អែមជូរអែមហើយអាចធ្វើជាអាហារសម្រន់ជាពិសេសជួយសម្រកទម្ងន់ផងដែរផ្លែក្រូចថ្លុងនេះទៀតសោតក៏មានជាមួយនឹងសារៈសំខាន់ជាច្រើនដែលផ្ទុកជាមួយនឹងវីតាមីននិងសារជាតិរ៉ែជួយទៅដល់អ្នកបរិភោគដូចជាពិសាទឹកក្រូចថ្លុងមួយពែងក្នុងមួយថ្ងៃជួយទប់ស្កាត់ពពួកសារជាតិគីមីដែលបង្កឲ្យកើតមានជំងឺមហារីកនិងជួយទប់ស្កាត់ការកើនឡើងនៃជំងឺរលាកសន្លាក់ផងដែររីឯជាតិសរសៃ fiber នៅក្នុងផ្លែក្រូចថ្លុងជួយរក្សាពោះវៀនឲ្យមានសុខភាពល្អនិងជួយការពារយើងពីការកើតឡើងនៃជំងឺមហារីកពោះវៀនធំអ្នកគួរតែទទួលទានផ្លែក្រូចថ្លុងមុនពេលញ៉ាំអាហារព្រោះក្រូចថ្លុងមានកាឡូរីទាបនិងសារជាតិខ្លាញ់ទាបមានផ្ទុកនូវអង់ស៊ីមដែលជួយដុតកម្ចាត់ជាតិខ្លាញ់ជួយទៅដល់ប្រព័ន្ធរំលាយអាហារនិងជួយទៅដល់ការសម្រកទម្ងន់ជួយពង្រឹងប្រព័ន្ធភាពស៊ាំឲ្យមានភាពរឹងមាំការពារពីជំងឺផ្សេងៗជាពិសេសមេរោគរលាកសួតនិងជំងឺរលាកសួតផងដែរជាងនេះទៅទៀតអ្នកដែលគួរទទួលទានផ្លែក្រូចថ្លុងបន្ថែមមានដូចជាស្ត្រីដែលមានផ្ទៃពោះទទួលទានផ្លែក្រូចថ្លុងដើម្បីជួយការពារជំងឺខ្វះក្រពះឈាមក្រហមនិងជួយទៅដល់ទារកនៅក្នុងផ្ទៃមានសុខភាពល្អចំពោះអ្នកលើសជាតិស្ករនិងអ្នកជំងឺទឹកនោមផ្អែមគួរទទួលទានផ្លែក្រូចថ្លុងពីព្រោះវាជួយបញ្ចុះជាតិស្ករសម្រាប់អ្នកមានបញ្ហាត្រង់ក្រពះសរសៃឈាមគ្រប់ក្បាលនិងក្រលៀនគួរទទួលទានផ្លែក្រូចថ្លុងព្រោះវាជួយពង្រឹងនូវសុខភាពក្រពះសរសៃឈាមគ្រប់ក្បាលនិងក្រលៀនឡើងវិញសូមចុច like និង share វីដេអូនេះម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗផងដែរសូមអរគុណសម្រាប់ការតាមដានទស្សនាជួបជាមួយនឹងខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយ